រទេះភ្លើងបោលឿនដូចព្យុះកាត់ព្រៃខ្លងនិងព្រិចរត់ឆ្លងអូហើយជ្រែកពុះជើងភ្នំដោយបញ្ចេញសន្ធឹកខ្ទាស់រំពងធ្វើឲ្យរញ្ជួយផែនពោស្ធាបន្តិចក្រោយមកយាននោះក៏បើកផុតជួរភ្នំនិងព្រៃស្ងាត់អស់ហើយបើសិនជាគេអើតមើលតាមមកអួតនៃទូណាមួយទៅគេនឹងឃើញវាស្រែដ៏ភ្លឺខ្មៅប្រផេះខ្វែងកាត់ជាក្រឡាចាក់ថងប្រកបដោយកិរិយាចេះរត់ថយក្រោយវិញវាលស្រែវាលស្រែពីសពេញតតជាប់គ្នាដល់ជើងព្រៃដែលគេមើលទៅឃើញខៀវសន្លឹមនៅក្នុងស្រែសុទ្ធតែមានទឹកសស្ញាចពេញព្រៀបដែលខ្យល់រំភើយបោកបក់បណ្ដាលឲ្យកើតជារលកពព្រំមកយោលដើមស្រូវខ្ចីពណ៌បៃតងស្រស់នៅក្នុងជំពូកគុំស្រូវនោះមានផ្កាត្រកួនពណ៌ស្វាយផ្កាក្រចៀបពណ៌ក្រហមឆ្អៅផ្កាអញ្ចាញពណ៌លឿងដូចមាសឆ្អិនលាយឡំគ្នាត្រង់នេះបន្តិចត្រង់នោះបន្តិចបុផាទាំងនោះហាក់ដូចជាឧបដឹកឡើងសម្រាប់ជាគ្រឿងលម្អនៃសម្ពុតព្រំពណ៌បៃតងដែលលាតសន្ធឹងក្រោមមេឃស្រកានាគនិងក្រោមរស្មីថ្លាត្រចះនៃព្រះសូរិយានៅក្នុងទឹកថ្លាខ្ចងកុកចុះរកស៊ីសព្រៀតទាំងវងទាំងវងនិងមានក្រសាឬចង្គៀលខ្ចងដើរដោយគូគូវាឆ្ងាយពីទីនោះបន្តិចទៅវងប្រវឹកហែលប្រដេញគ្នាតាមគុំវល់វិរិជាតិឯពូអ្នកស្ទូនដែលស្លៀកពាក់ខ្មៅហើយប្រឡាក់ភក់ស្រមោបាននាំគ្នាងើបមើលខ្សែរទេះភ្លើងធ្វើភ្នែកស្លឹងពួកសិស្សវិទ្យាល័យដែលត្រូវបានឈប់សម្រាក2ខែបានស្រស់ស្រួលគ្នាធ្វើដំណើរត្រឡប់ចូលទៅក្រុងបាត់ដំបងវិញដោយអឹកធឹកខ្លះភ្លុំកែនខ្លះទះដៃខ្លះទន្ទ្រាំក្តារបន្តហើយខ្លះច្រៀងទំនុកបារាំងដែលគេធ្លាប់ឮអ្នកលេងកុនឈ្មោះទីណូរូស៊ីច្រៀងក្មេងមួយអ្នកឈ្មោះបូណាចេះប្រសពយ៉ាងចម្លែកខាងធ្វើត្រាប់សំដីនិងកិរិយានៃគ្រូអាចារ្យដែលជាហេតុបណ្ដាលឲ្យសំណោយផ្ទុះឡើងឬត្រហឹងអឹងអាប់យុវជនខ្លះទៀតដែលមានរឹកពាជាអ្នកសុភាពរំទុំឈរនៅមាត់បង្អួចមើលសត្វហើរមនុស្សធ្វើការនិងទេសភាពនានាហើយមានទឹកមុខរេចថ្លាហាក់ដូចជាបានជួបនឹងមិត្តភក្តិវ៉ាកងធំអ្នកអានទាំងឡាយគង់ជ្រាបស្រាប់ហើយនៅកំឡុងនៃសក្តិសបាយដែលពង្រីកទ្រូងនៃយុវជនសាលារៀននៅពេលដែលជំពប់លើឈប់2ខែវ៉ាកងធំឈប់2ខែពាក្យចម្លែកអស្ចារ្យដែលបាក់ទ្វារជើងមេឃធំទូលាយទៅខាងមុខបានបាក់សាដែលគេបង្ខាំងនៅក្នុងទ្រុងហើយបើគេបាក់ទ្វារឡើងទៅមានសក្តិត្រេកអរយ៉ាងណាមិញក្មេងសិស្សទាំងឡាយក៏សប្បាយយ៉ាងនោះដែរខ្លួនគេដូចជាស្រាលចង់រសាត់អណ្ដែតទៅតាមអាកាសកិរិយាគេដូចជាមនុស្សស្រវឹងគឺស្រវឹងនឹងសេរីភាពឈប់2ខែគេមិនដែលឃើញសប្បាយអ្វីបានយូរដល់ម្លេះទេគេរួចពីចំណងការរៀនសូត្រដែលត្រូវបំពេញរាល់ថ្ងៃជាអចិន្ត្រៃយ៍លីហើយសិភើធំធំដ៏មានវិជ្ជាពិបាកឡើងងើកមុខលីហើយសំឡេងគ្រូអាចារ្យដែលបង្ខិតបង្ខំស្ដីបន្ទោសលីហើយក្រែដំណេកដែលមានសង្កាយពីសពេញលីហើយកន្លែងទទួលភោជនាហារដែលធំក្លិនឆ្អាបឆ្អាបជាប់នឹងច្រមុះលីហើយពួកម៉ាក់ដែលធ្លាប់ស្រឡាញ់គ្នាដែលខំប្រកួតប្រណាំងគ្នាលីហើយលីហើយគេនឹងទៅជួបឪពុកម្ដាយបងប្អូនញាតិសន្តានគេនឹងបានដេកអស់ពេលតាមចំណងបរិភោគតាមឃ្លានដើរលេងតាមសបាយឈប់ពីខែជ័យយោក្នុងចំណោមជនដែលកំពុងត្រេកត្រអាលយ៉ាងនេះអ្នកទាំងឡាយគ្មាននឹកនាថានឹងមាននរណាធ្វើមុខជូកើតទុកបានឡើយតែបើសម្លឹងគយគុណឲ្យមកចត់ទៅក៏នឹងឃើញកុមារម្នាក់ដែលមានរូបរាងដូចជាចៅចិនមានអាយុប្រហែល18ឆ្នាំមុខរាសម្បល់ជ្រះរៀងមាំដោយប្រព្រឹត្តកីឡាហើយមានកម្ពស់យ៉ាងបង្គួរយុវជននោះអង្គុយសញ្ជប់ទឹកមុខស្ងប់ស្រពោននៅក្នុងយានតែម្នាក់ឯងឯសក់សំពងដែលអន្តែតសម្ផលទៅដោយលំនឹងខ្ចោនិងខោអាវសសកាត់តាមនិយមអឺរ៉ុបដែលមានប្រឡាក់ពាសពេញសម្ដែងឲ្យឃើញថាអ្នកកំឡោះមានទុកជាចំនួន
ស្ថានីអូស្រឡៅក្មេងនោះក្រោកឈរឡើងហើយអើតាមបង្អួចមើលទៅខាងកើតក្នុងគ្រានេះអារម្មណ៍ផ្សេងៗក៏ស្ទុះមកបបោះអង្អែលប្រលឹងនីកំឡោះមានសភាពដូចជាវិយោរហៀករហៀកដែលតែងរំហើយរាត្រីនៃរដូវក្តៅអោវាស្រែនេះជួដងអូនេះអោត្រដោគួងគោក្របីដែលស៊ីស្មៅព្រាតនោះខ្លួនបានធ្លាប់ស្គាល់ធ្លាប់ប្រទះតែទោះឃើញយ៉ាងណាក៏ដោយខ្លួនមិនចេះចិនច្អន់សោះនៅមានសេចក្តីប្រតិព័ទ្ធដូចមុតសម្លាញ់ជានិច្ចកុមារគិតក្នុងចិត្តថាអោភូនកំណើតអើយនៅកំបាំងតែដងអូពីសង្កាត់ប៉ុណ្ណោះក៏នឹងដល់ហើយប្រទេសភ្លើងបានចាប់បោទៀតពួកកូនសិស្សក៏បាននាំគ្នារៀបហឹបរៀបអីវ៉ាន់ព្រោះនៅតែ15គីឡូទៀតនឹងដល់ផ្ទះហើយមានខ្លះដែលជាអ្នកផ្ចិតផ្ចង់ខាងរាងកាយបានចូលទៅក្នុងបន្ទប់ទឹកដើម្បីលាងមុខសត់សក់សម្រួលមួកលើក្បាលទាញខ្សែក្រវ៉ាត់ហើយដកវ៉ែនតាខ្មៅមកពាក់បុណ្យធឿនគឺជានាមនៃកុមារដែលមានមុខក្រៀមក្រំដកសម្បត្តិប្រទេសភ្លើងមកកាន់នៅដៃហើយទាញវ៉ាលីស្បែកដែលសឹកដាច់ដោយធ្វើដំណើរញយញយមកដាក់ខាងខ្លួននៅពេលដែលបានជិតមកដល់ក្រុងជាទីស្នេហាបំផុតអ្នកដំណើរនេះក៏ហាក់ដូចជាលឺសូរបេះដូងខ្លួនយល់រត់តែញឹកញាប់ឡើងផុតដំណាក់អូដំបងហើយឆ្លងស្ពានដែកផ្លូវរទេះភ្លើងកោងវៀងទៅខាងវាស្រែត្រើយខាងឆ្វេងនៃស្ទឹងសង្កែកុកក៏ត្រដាងជញ្ជាំងប្រផេះផ្ទះនឹងរោងជំនាញផ្សេងផ្សេងនៃក្រុមរទេះភ្លើងល្បឿនយន្តថយថយស្ថានីយ៍មនុស្សខ្មៅមីនៅចាំទីនោះអ្នកដំណើរទាំងអស់គ្នាក្រោកស្រឈរមើលហ្វ្រាំងស្រែករថក៏ឈប់ទន្ទឹមនឹងស្ថានីយ៍ខ្លះស្រែកហៅខ្លះសើចខ្លះនិយាយកោកកាខ្លះអ្នកដំណើរប្រជាតិគ្នាដើម្បីចុះពីលើយានប្រងព្រាតបុនធឿនទាញមួកសមកពាក់កញ្ឆក់វ៉ាលីរបស់ខ្លួនមកកាន់ចាប់ដៃលាពួកម៉ាក់ពីរបីនាក់ហើយក៏ញែកពពួកមនុស្សដើរតម្រង់ទៅអ្នកចាំទ្វារដល់ហើយក៏បង្ហាញសម្បត្តិខ្លួនឲ្យគេកត់សម្គាល់រួចក៏ឡើងជិះក្នុងរមាក់មួយទើបនិយាយប្រាប់អ្នកដែលធាក់ថាជូនខ្ញុំទៅកំពង់ព្រះថ្នល់ពីក្រុងបាត់ដំបងទៅភូមិកំពង់ព្រះជាផ្លូវអាណានិគមទី1គឺផ្លូវជាតិលេខ5ដែលជាគមនាគមន៍ឆ្ពោះទៅកាន់ក្រុងភ្នំពេញថ្នល់នេះចាក់ជោះស្អាតរៀបធេងរមោចដែលបន្ទឿនជីមិនយូរប៉ុន្មានក៏រត់ផុតគេហដ្ឋានអ្នកស្រុកក្រុងអស់មាគេនេះមិនសូវស្ងាត់ទេគេតែងជួបនឹងរទេះគោអ្នកថ្មើរជើងអ្នកជីចាក់កៀនទៅមកតែដោយបន្ទឿនធ្លាប់ឮសូរសម្រែករទេះភ្លើងឮសំឡេងពូម៉ាក់ពីមុនមកថ្នល់នេះក៏ហាក់ដូចជាមានសភាពស្រងេះស្រងោចរត់តែធ្វើឲ្យអ្នកដំណើរយើងខ្លោចផ្សាក្នុងចិត្តក្រៃពេកទោះដែលក្រាបងំការដែលជិះរទេះភ្លើងឥឡូវក៏បែរទៅជាចូលជន់ដល់បំពង់កបុនធឿនលោកយកសមុទ្រដែលនាងសុភ័ណ្ឌជាប្អូនបង្កើតបានផ្ញើទៅឲ្យនៅថ្ងៃមុនដែលខ្លួនចេញពីក្រុងភ្នំពេញមកមើលឡើងសារជាថ្មីម្ដងទៀតសារនោះមានសេចក្តីថាអ្នកបងខ្ញុំមិនហ៊ានលាក់មិនប្រាប់អ្នកបងពីរឿងយើងមានគ្រោះថ្នាក់ទុកភ័យយូរទៅទេក្រែងបងនិន្ទាថាប្អូនធ្វេសប្រហែសបងគង់បានជ្រាបតាមសម្បត្តិខ្ញុំពីថ្ងៃមុនមកស្រាប់ហើយថាលោកឪពុកយើងគាត់បានផ្ទុកស្រូវនឹងទូពុកចាយមួយចំណុះ10,000ថង់ដើម្បីនឹងនាំចុះទៅក្រុងព្រៃនគរតាមផ្លូវទន្លេសាបខ្ញុំទើបបានដំណឹងច្បាស់ថាទូស្រូវនោះឥឡូវត្រូវខ្ចោះខ្ចុះបោកលិចកណ្ដាលទន្លេទៅហើយគេគ្មានសង្កឹមថានឹងស្រង់យកស្រូវបានវិញខ្លះទេមកតែខាធំហើយគ្រានេះបុនធឿនកាលបើនឹកឃើញសេចក្តីសម្បត្តិនេះហើយក៏សែនតក់ស្លុតក្នុងស្មារតីសេចក្តីបំណងដែលខ្លួនបានគិតទុកទាំងអម្បាមានក៏រលាយដូចអំបិលត្រូវទឹកអោអញ្ញាយម្លេះសំនឹងត្រូវចាក់ចោលវិទ្យាល័យដើម្បីនឹងមកជួយកម្លាំងឪពុកម្ដាយវិញឪពុកម្ដាយបុនធឿនដែលមានធនធានបន្តិចបន្តួចបានខំត្រដេកត្រដរប្រមូលប្រាក់យកទៅទិញស្រូវដាក់ទូកទៅលក់ហើយថែមទាំងមានចងការប្រាក់គេខ្លះផងបើប្រសិនជាគាត់លក់ទ្រព្យរបស់ដីស្រែខ្លះទៅដើម្បីនឹងសងជំពាក់គេក៏មុខជាមិនសេះសល់ប្រមាណឡើយអោកំណត់តែតែងធ្វើឲ្យស្រមៃឃើញខ្លួនទៅរៀនឯប្រទេសក្រៅឲ្យបានជ្រៅជ្រះអោពាក្យដែលសច្ចាថាប្រុងនឹងចិញ្ចឹមគូហ្វុងសាឲ្យបានសុខសម្រានអោពុកម្ដាយអើយខ្ញុំសែនលំបាកអន្លង់វល់
ជ្រុនិកស្វាយកង់រមោរត់កាត់ភូមិដែលរីនៅតាមថ្នល់ហើយដែលមាននាមជាប់ក្លិនដីក្រអូបឈូលបុនធឿនមិនបានគយគុណមើលសោះទេព្រោះចិត្តនៅជំពាក់ខ្វល់តែនឹងសក្តីតោកយ៉ាមួយមុខប៉ុណ្ណោះ។